រិនដោះនៅក្នុងក្តីសង្ឃឹមនៅក្នុងជីវិតមនុស្សនៅរបស់យើងម្នាក់ៗគ្រប់រឿងมันមិនមែនចាក់តែទៅតាមបំណងដែលយើងចង់បាននោះទេបើមានសុកក៏មានទុក្ខបើមានសរសើរក៏មាននិន្ទីបើមានលៀបក៏អាចលៀបបើមានយុខថ្ងៃណាមួយក៏គង់តែអស់យុខដូចគ្នាព្រោះវាគឺជាគូនឹងគ្នាស្រាប់ទៅហើយដូចជាស្រមោលដែលអន្ទੂតាមប្រាណអ្នកដូច្នោះដែរដូចនេះអ្នកត្រូវបាកចិត្តឲ្យតលីដើម្បីទៅទួយក្នុងគ្រប់រឿងរ៉ាវទាំងអស់ ដែលវានឹងកើតឡើងនៅក្នុងជីវិតបើបច្ចុប្បន្ននេះខ្ញុំកំពុងតែជួបនឹងសេចក្តីសោកខ្ញុំត្រូវត្រៀមចិត្តត្រៀមកាយដើម្បីទទួលនៅសេចក្តីຕົកនៅថ្ងៃខាងមុខជាក់ជាមិនខានឡើយរឿងដែលចូលមកក្នុងជីវិតជើងហើយយើងត្រូវតែមានវិធីសាស្ត្រមានយុទ្ធសាស្ត្រដើម្បីដោះស្រាយនឹងរឿងរ៉ាវទាំងអស់នោះឲ្យប្រឈមមុខជាមួយនឹងវាមិនត្រូវភ្លិចខ្លួនឯងឡើយត្រូវចាំថាការមានលៀបការមានយុះការសរសើរការនិន្នាមានសុខហើយនឹងមានទុក្ខវាគឺជាគូនឹងគ្នាតែតោះជាយ៉ាងណាក្ដីបើថ្ងៃនេះគេស្រឡាញ់យើង ថ្ងៃក្រោយគេក៏អាចស្អប់យើងបានដូចគ្នាដូច្នេះហើយយើងត្រូវតែប្រកាន់ជាប់នៅក្នុងរឿងទាំងអស់នេះឲ្យមិនត្រូវបាត់បង់ក៏ដូចជាមិនត្រូវបោះបង់ខ្លួនឯងឡើយបូរានលោកបានពោលថាផ្លិចអវ័យផ្លិចបានតែបើផ្លិចប្រានឈានធ្លាក់រណ្ដៅបើបានជាភ្លាត់មិនទាន់ធ្លាក់ជ្រៅប្រឹងឡើងណាពើកុំនៅនោមជ្រុលខូចអវ័យមិនគ្រោះតែបើខូចឈ្មោះមិនងាយជួសជុលយើងត្រូវប្រយ័ត្នគំងប់ងងុលកាមជាគ្រឿងពុលខូចអស់ទាំងខ្លួនដូចនេះ នៅពេលដែលអ្នកជួបបញ្ហាហើយអ្នកត្រូវរៀនលើកទឹកចិត្តខ្លួនឯងដោយវិធីសាស្ត្ររៀបរៀងខ្លួននៅពេលដែលអ្នកជួបបញ្ហាអ្នកមិនត្រូវបន្ទោសបងអាប់ខ្លួនឯងទេត្រូវលើកទឹកចិត្តខ្លួនឯងត្រូវសរសើរខ្លួនឯងដែលអាចរស់បានរហូតមកដល់ពេលនេះ គំគិតខ្ល័យបើថ្ងៃនេះឈឺថ្ងៃស្អែកប្រកាសជាជាព្រៀបដូចជាព្រះអាទិត្យដែលព្រឹកឡើងរះថ្ងៃឡើងក្តៅល្ងាចឡើងក៏លិចទៅវិញដូចគ្នាសេចក្តីទុក្ខក៏យ៉ាងដូច្នោះដែរបើឥឡូវនេះកំពុងតែឈឺចាប់ខ្លាំងបន្តិចទៀតវាក៏រលត់ដូចជាពន្លឺព្រះអាទិត្យដែលត្រូវអស់ដងគត់យ៉ាងដូច្នោះដែរអ្នកត្រូវចាំថាជីវិតគឺជាការជ្រើសរើសដឹកខ្លួនឯងมันមានអ្នកណាគេមកបង្ខិតបង្ខំយើងឲ្យជ្រើសរើសទេបើយើងជ្រើសរើសស្នេហាខុសយើងក៏អាចជ្រើសរើសអ្វីផ្សេងទៀតដែលត្រឹមត្រូវបានជ្រើសរើសការងារខុសយើងអាចជ្រើសរើសអ្វីម្ដងទៀតដែលត្រឹមត្រូវបានប៉ុន្តែអ្នកត្រូវ ប្រយ័ត្នជាមួយនឹងការជ្រើសរើសដៃគូជីវិតបើអ្នកជ្រើសរើសយកដៃគូជីវិត ভুল គឺប្តីប្រពន្ធខុសហើយនោះអ្នកនឹងខកអស់មួយជីវិតភាពកំឡោះក្តីភាពក្រមុំក្តីវាមិនអាចកាត់ឡើងបានពីរដងទេគឺវាមានតែម្ដងប៉ុណ្ណោះដូច្នេះហើយបានខ្ញុំបញ្ជាក់ពីខាងលើម្ល៉េះថាជីវិតវាគឺជាការជ្រើសរើសរបស់យើងខ្លួនឯងมันមានអ្នកណាមកគោះវាឲ្យយើងទេអញ្ចឹងទេយើងត្រូវរៀបចំជីវិតរបស់យើងឲ្យបានល្អប្រសើរតាមដែលយើងចង់បានហើយនៅពេលដែលជីវិតយើងល្អប្រសើរហើយត្រូវត្រៀមចិត្តថាវាគង់តមានថ្ងៃហើយវាស្រុតចុះមកវិញបានដោយ យ៉ាងណាក៏ដោយបើសិនបើជីវិតរបស់អ្នកស្រော့ចុះហើយមិនត្រូវធ្វើរឿងទាំងបីយ៉ាងនេះជាដាច់ខាតទី1អ្នកកំចង់បានមុខមាត់ពីព្រោះថានៅពេលដែលអ្នកអត់លុយមុខមាត់របស់អ្នកគឺគ្មានទេកំចង់បានគេឈ្មោះកំចង់បានកិត្តិយសកំចង់ឲ្យគេគោរពកំចង់ឲ្យគេសរសើរសម្ប័យតែអង្គការច្រកឆ្នាំងអ្នករកខ្លួនឯងមិនបានផងនោះតើមានមុខមាត់មកពីណាដើម្បីឲ្យគេគោរពដើម្បីឲ្យគេសរសើរនៅពេលដែលយើងមានទ្រព្យសម្បត្តិទ្រព្យធនច្រើនមិត្តភ័ក្ដិមរិយាខ្លាវការសរសើរការមកក្បែរខ្លួនគងតើមានជាក់ជា มันមានពេលវេលាដើម្បីតែធ្វើការទេគេຖືໄວ้ធ្វើវាចាប់តាមវាពីលើនឹងទៅក៏មើលឧទានហើយទី3ក៏បន្តខ្លួនឯងជិះដាច់ខានដូចខ្ញុំបានបញ្ជាក់ពីខាងលើមកអញ្ចឹងថាជីវិតវាមានឡើងវាមានចុះវាមានស្រុតវាមានឡើងពីព្រោះវាគឺជាលោកធរទៅហើយដូច្នេះក៏បន្តខ្លួនឯងត្រូវទៅទទួលយកនៅអ្វីដែលបានកាត់ងាំចំពោះមុខបើមិនបើបងប្អូនទិដ្ឋថាវីដេអូខាងលើនេះមានប្រយោជន៍សូមចុច Subscribe ដើម្បីទទួលបានវីដេអូបន្ត